សាធារណសិកជនជាការចូលរួមអបអរសាទរនៅទិវាវប្បធម៌ជាតិ3មីនាលើកទី23ឆ្នាំ2021នេះនឹងជាការចូលរួមទប់ស្កាត់ការរីករាយដល់នៅជំងឺ Covid-19 ផងនោះសាលាមជ្ឈមវិចិត្រសិល្បៈសហការជាមួយនឹងនាយកដ្ឋានសិល្បៈភិបញ្ញົນនិងផ្សព្វផ្សាយវប្បធម៌គឺនឹងថតផ្សាយបន្តផ្ទាល់នៅផ្ទាំងទេសនាភាពប្របរបរហានប្រពៃណីក៏ដូចជាលខោនបាសាក់និងសៀក អជូនដល់ប្រជាពលរដ្ឋទេសនាដែលជាការផ្សាយជ្រាវនិងដំឡើងថ្មីនៅលើ Facebook ផ្លូវការរបស់ក្រសួងនៅថ្ងៃទី3ខែមីនាស្អែកនេះក្នុងសាលិខិតរបស់សម្ដេចអគ្គមហាសេនាបតីតូចហ៊ុនសែននាយករដ្ឋមន្ត្រីកម្ពុជាក្នុងឱកាសបវសតោទិវាវប្បធម៌ជាតិ3មីនាលើកទី23ឆ្នាំ2021ក្រោមក្រុមប្រធានបទយុវជនដើម្បីវប្បធម៌ជាតិទិវាវប្បធម៌នេះត្រូវបានប្រ rup ធ្វើឡើងនៅថ្ងៃទី3មីនាជារៀងរាល់ឆ្នាំ ពន្តែក៏សូមអធិស្ឋៃដោយសារតែឆ្នាំ2021នេះมันអាចរៀបចំការជួបជុំដោយសក់មួយដងដោយសារការរីដាននៃវិបត្តិ COVID-19 ដែលកំពុងកម្រៀមកំហែងដល់សុខភាពជាសាធរណៈសេចក្តីសុខនិងអាយុជីវិតរបស់ប្រជាជនកម្ពុជាក៏ដូចជាប្រជាជននានានៅទូទាំងសកលលោកឆ្នាំនេះគឺជាឆ្នាំទី4ដែលត្រូវបានរៀបចំពិធីជនុបរវាងប្រមុខរាជដ្ឋាភិបាលជាមួយសិល្បករសិល្បករនីសិល្បករនិងអ្នកដែលមានអាជីពក្នុងវិស័យសិល្បៈប្រមាណជា4000នាក់ ដែលជារការជួបជុំដ៏ធំប្រចាំឆ្នាំក្នុងបំងរំលឹកនៅគុណបក្ការៈនៃបុព្វបារះផ្នែកដែលបានបន្សល់នៃស្នាដៃអាចារ្យ្យដ៏ធំមហាសេចាសម្រាប់ប្រជាជនផ្នែកក៏ដូចជាមនុស្សជាតិនានាលើសកលលោកនិងដើម្បីពង្រឹងនៃសាមគ្គីភាពភិទរភិបការស្គាល់និងការជួយគ নি ទៅវិញទៅមករវាងអ្នកដែលមានអាជីពក្រុមក្រុមគ្នាក្នុងវិស័យសិល្បៈក៏តាមមកលុបសុខសន្តិភាពនិងការអភិវឌ្ឍប្រកបដោយចិត្តវិភាពយូរអង្វែងដែលជាផ្លែផ្កានៃនយោបាយឆ្នាំឆ្នាំជាង20ឆ្នាំកន្លងមក ក្នុងសាលិខិតរបស់សម្ដេចនាយកបមេជ្យធិការសម្រាប់ឆ្នាំ2021នេះប្រតិបត្តិយុវជនដើម្បីបົບថយចិត្តក្នុងតែប៊ីបົບថយចិត្ត3មីនាលើកទី23នៅតែមានសារៈសំខាន់ក្នុងការស្របតាមបរិបត្តិប្រជាសាស្ត្ររបស់ប្រជាជាតិកម្ពុជានាពេលបច្ចុប្បន្នដែលបានបញ្ជាក់ឲ្យឃើញថាប្រជាជនវ័យកណ្ដាលដែលមានអាយុចាប់ពី15ដល់59ឆ្នាំគឺមានការកើនឡើងរហូតដល់ទៅ61.7%ដែលក្នុងនោះក្រុមយុវជនមានអាយុចាប់ពី15ដល់30ឆ្នាំជាផ្នែកមួយដ៏ធំធេង កំពុងយុទ្ធជនគឺជាកត្តានុពលភាពធនធានមនុស្សដ៏សំខាន់ដែលមិនអាចខ្វះបានໃນក្នុងការរួមចំណែកអភិរក្សនិងអភិវឌ្ឍវប្បធម៌ជាតិហើយក៏ជាមូលដ្ឋានគ្រឹះសម្រាប់ការអភិវឌ្ឍសង្គមជាតិផងដែរ លោកអ្នកទៅតាមដានទេសនានៅព័ត៌មានក្នុងប្រទេសមួយចំនួនពីទូរទស្សន៍ BTV នៅពេលបន្តិចទៀតលោកអ្នកនឹងបានទទួលជ្រាបនៅការផ្សាយផ្ទាល់ពិសេសតាក់ទងទៅនឹងការមកដល់នៃវាក់សាំងជាជំនួយរបស់មជ្ឈមណ្ឌលកូវាក់ជូនដល់កម្ពុជានៅលើកញ្ចក់ទូរទស្សន៍ BTV និងនៅលើទំព័រ Facebook ផ្លូវការរបស់ BTV ផងដែរអរគុណសម្រាប់ការតាមដានទេសនារបស់លោកអ្នកក្នុងនេះអ្នកខ្ញុំកន្ធារួមជាមួយនឹងក្រុមការងារសូមអរគុណនិងសូមគោរពលា